សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីការកណីអាំងឌីក្រាដោយការជំនួសដោយអនុគមត្រីកោណមាត្រអចំពោះការជំនួសដោយអនុគមត្រីកោណមាត្រគឺវាមិនមានប្រសិទ្ធភាពចំពោះក្រុមអាំងឌីក្រានោះទេគឺវាមានទម្រងដែលអាចជំនួសដោយអនុគមត្រីកោណមាត្រដូចជាទម្រងបែបនេះ មានន័យថាបើសិនជាអាំងឌីក្រាមរបស់យើងមានតម្រងឬក៉ារេនៃ x² + a² នៅក្នុងណាគឺយើងត្រូវតាង x = a kre, tan θ បន្ទាប់មកតម្រងមួយទៀតគឺឬក៉ារេនៃ a² - x² គឺយើងតាង x = a sin θ ហើយតម្រងទី3គឺឬក៉ារេនៃ x² - a² គឺយើងនឹងតាង x = a, a sec si θ hat ni tieng 3 praphet nung keu chea ka chumnu doy anukom tray kaon miet haoy viem viem prasetthep champu tae ang degra dae miem tamrong doy bonghan tieng 3 khang mok ni haoy daemboi oukantai chbaer keu yeung nang bonghan utiho nei tamrong ni muoy ni muoy susa ri ne daeng okhnie nei knong video ni khnyom nang bonghan pi ka kany ang degra doy ka chumnu ដោយអនុគមន៍ត្រីកោណមាត្រ។តាមបៃកញ្ញាអងឌីក្រា1នេះគឺដំបងយើងត្រូវតាង x ស្មើនឹង a តង់សងស៊ីតាអញ្ចឹងអដោយសារតែវាជាផលបូកនេះគឺ4បូកនឹង y យើងត្រូវចំណាំបើមិនជីក្លាយនឹងផលបូកគឺគេតាង x ស្មើ a តង់សងស៊ីតាដែល a នឹងគឺជាចំនួនថេរ។ ហេតុនេះបើសិនជាយើងយក4 + n x មកសរសេរជាទម្រង់ a x + n x យើងអាចសរសេរថា2 x + n x ហេតុនេះមានន័យថា a = 2អញ្ចឹងយើងនឹងតាង x = 2តង់ស៊ីតាបន្ទាប់មកគឺយើងយកវាទៅដេរីវេ នៅត្រង់នេះគឺដេរីវេតង់សង់ស៊ីតាគឺវាស្មើនឹងសេកខាន់ក្រេស៊ីតាចំណាយអាយពីរជាមេគុណគឺយើងទុកវាត代ទេដេស៊ីតាដោយសារតែយើងដេរីវេធៀបនឹងអត្ថេស៊ីតាហើយចំណាយអាយស៊ីតាគឺវានៅចន្លោះពីរដក파លើពីរទៅ파លើពីរដោយសារតែអនៅលើដែនត្រង់ហ្នឹងគឺអនុគមដែលយើងតាងនេះគឺវាមានអនុគមច្រាស់ ហើយនេះអឺស៊ីតារបស់យើងគឺត្រូវឋិតនៅលើដែនវាចន្លោះពីដកផាយលើ2ទៅផាយលើ2អឺមុននឹងជំនួសចូលក្នុងអាំងទីក្រាយើងទាំងមូលហ្នឹងមុំដំបូងគឺយើងជំនួសចូល4 + x² សិនអញ្ចឹងយើងអាចសរសេរថា4 + x² គឺស្មើនឹង4 +ហ្នឹង ដោយសារតែ x របស់យើងស្មើ2តង់2ស៊ីតាអញ្ចឹងគឺវាស្មើនឹង4តង់2ក៉ ሬ ស៊ីតាបន្ទាប់មកយើងទាញ4ជាកត្តាវានៅសល់1បូកនឹងតង់ក៉ ሬ ស៊ីតា1បូកតង់ក៉ ሬ គឺស្មើនឹង4សេកខាន់ក៉ ሬ ស៊ីតាបន្ទាប់មកតើបយើងយកវាទៅជំនួសចូលក្នុងអាំងតេក្រាលរបស់យើងគឺវាស្មើនឹងអាំងតេក្រាល2សេកខាន់ក៉ ሬ ស៊ីតា d ស៊ីតា មូលកឡៃដេនេះគឺយើងដេរីវេទៅឃើញប៉ុណ្ណឹងគឺនៅត្រង់នេះអញ្ចឹងយើងជំនூវាដល់ទៅនឹងចំណាយឯរឹស4 + y គឺយើងជំនூវាដល់រឹសនៃ4 secant ^ θ ហើយនេះនៅត្រង់នេះ4នេះគឺចេញទៅរឹសបាន2បន្តមកសម្រួលនឹង2នេះអចំណាយឯ secant ^ θ ចេញពីរឹសគឺបានតម្លៃដាច់ខាត secant θ អ Sikhanda Sita នៅខាងលើនេះគឺយើងសរសេរទៅដែរដោយសារតែមុំ Sita របស់យើងនៅក្នុងក ادر ងទី4និងទី1ហេតុនេះ Sikhanda Sita ចេញពីតម្លៃដូចខានគឺឃើញវិជ្ជមានហើយយើងសំរੂនឹងភីកយកខាងលើយើងឃើញថាវាស្មើនឹង anti-cra Sikhanda Sita អរចម្ពោះអានទីក្រាសិកខេនស៊ីតាគឺវាមានរូបមន្តអានទីក្រាបើហើយគឺស្មើនឹងលិនតម្លៃដេខាតស៊ីខេនស៊ីតាបូកតងស៊ីតាបូកសេអញ្ចឹងយើងកញ្ញាអានទីក្រានឹងបានហើយប៉ុន្តែវាជាប់អនុគមន៍នៃស៊ីតាហើយនេះគឺយើងត្រូវជំនួសឡើងវិញឲ្យវាទៅជាអនុគមន៍នៃ x អញ្ចឹងដើម្បីជំនួសឡើងវិញនៅត្រង់ហ្នឹងយើងមើលកន្លែងដែលយើងតាងគឺយើងតាង x ស្មើ2តងសងស៊ីតា ហើយនេះនៅពេលដែលយើងទាញរតង់សងស៊ីតាគឺយើងបោះ2មកអង្គទី1វាទៅជាចែកអញ្ចឹងតង់សងស៊ីតាគឺស្មើនឹង x លើ2អញ្ចឹងនេះយើងបង្ហាញនៅក្នុងរូបនេះតង់សងស៊ីតាគឺស្មើ x លើ2ហើយយើងចាំថាតង់សងស៊ីតាគឺវាស្មើជ្រុងឆោមលើជ្រុងជាប់ហេតុនេះ x គឺជាជ្រុងឆោម2នេះគឺជាជ្រុងជាប់អញ្ចឹងយើងបានជ្រុងនេះគឺ x ហើយ2នេះជ្រុងជាប់ បន្តមកទៀតយើងចង់រក IPO IPO តាមទ្រឹស្ដីប៉ូទីហ្គ័រគឺ IPO² =ស្មើនឹងឈម ² +បូកនឹងជាប់ ² អញ្ចឹងដើម្បីរក IPO គឺវាស្មើរឹសការ៉េនៃឈម ² +ជាប់ ² អញ្ចឹងរឹសការ៉េនៃ4 + x² បន្តមកទៀតយើងរក secant θ secant θ គឺវាស្មើនឹង IPO /លើជ្រុងជាប់អញ្ចឹងនេះ IPO លើជ្រុងជាប់គឺយើងបានប៉ុនេះ ចំណុចគឺយើងយក second C តាហើយង C តាស្មើប៉ុណ្ណឹងទៅចំនួនចូលយើងបានអាំងទីក្រារបស់យើងគឺស្មើនឹងលនដំឡាយដកខាត់ឬក៉ ਰੇ នៃ4បូក x ក៉ ਰੇ ចែកនឹង2បូកនឹង x លើ2ព្រោះ C តាគឺស្មើប៉ុណ្ណឹងហើយតង់ង C តាគឺស្មើប៉ុនេះហេតុនេះកន្សោមនឹងគឺជាចម្លើយនៃអាំងទីក្រាមខាងលើ សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីអង្គរាដែលប្រើការជំនួសដោយអនុគមត្រីកោណមាត្រ។ក្នុងបីគ្នីអង្គរានឹងដែរយើងឃើញថានៅត្រង់នេះគឺ9 - x ហេតុនេះគឺយើងត្រូវតា x = a sin θ អញ្ចឹង9 - x យើងអាចទៅសេថា3 - x ហេតុនេះគឺមានន័យថា a = 3អញ្ចឹងយើងនឹងតាង x ស្មើនឹង3 sin θ បន្ទាប់មកយើងយកវាទៅ derivative គឺយើងរក dx គឺស្មើ3 cos θ d θ ពួកយើង derivative សិនជញ្គោហើយចម្ពោះដែនរបស់ θ នេះគឺដែននឹងធ្វើឲ្យអនាគមរបស់យើងមានចម្រាស់ហាក់នេះ θ របស់យើងគឺត្រូវនៅចន្លោះ π - 2លើទីទៅ2 បន្តមកទៀតយើងនឹងយកអវ័យដែលយើងតាងនឹងជំនួសចូលទៅក្នុងអាំងទីក្រាប៉ុន្តែដើម្បីងាយស្រួលក្នុងការគណនាមុនតំបងយើងយកវាទៅជំនួសនៅក្នុង9 - x សិនហើយយើងទូទាត់ឲ្យហើយអញ្ចឹងយើងជំនួស x ដោយ3 sin θ ចូលកន្លែងនេះគឺវាស្មើនឹង9 sin² θ ក្រោយមកយើងមាន9រួមហេតុនេះយើងទាំង9ជាកត្តាវានៅសល់1 - sin² θ 1 - sin² គឺយើងអាចជំនួសវាដោយ cos² អញ្ចឹងយើងបាន9 cos² θ អញ្ចឹងយើងយកវាទៅជំនួសចូលទៅក្នុងអាំងតេក្រាលនៅកន្លែង x² នេះគឺយើងជំនួសដល់9 sin² θ ចំណាយ a d x គឺយើងជំនួសដល់3 cos θ d θ ហើយកន្លែង9 - x² នេះគឺយើងជំនួសដល់9 cos² θ បន្តមក9នេះចេញពីរឹសបាន3សម្រួនឹង3នេះអោះចំណែកឯកោសីតាវិញចេញពីរឹសគឺបានតម្លាយដាច់ខាត់កោសីតាអញ្ចឹងនេះ3នេះសម្រួចោលហើយអញ្ចឹងកន្លែងនេះយើងសរសេរទៅដែរកោសនេះនៅដំណាបន្តមកកោសីតាតម្លាយដាច់ខាត់កោសីតានេះដោយសារតាសីតារបស់យើងនៅកាត់ត្រង់ទី1នឹងទី4ហើយនេះកោសចេញពីតម្លាយដាច់ខាត់គឺវិជមសម្រួនឹងភីយកខាងលើ ខាងលើនេះចឹងវានៅស9សិនីការេស៊ីតាចំណាយឯសិនីការេស៊ីតាហ្នឹងគឺយើងអាចសរសេរថាស្មើនឹង1 -គោ2ស៊ីតាលើ2ចឹងនៅពេលដែលយើងសរសេរបែបហ្នឹងគឺវាចូលរូបមន្តហើយ1នេះគឺអង្គディក្រាវាតើគឺឃើញ D ស៊ីតាឲ្យចំណាយអង្គディក្រា គោពីស៊ីតាវិញគឺវាចូលរូបមុំអាំងទីក្រាលគោអា x+bdx ស្មើ1លើ a សញ្ញា ax+b+c ហាក់នេះយើងអនុវត្តរូបមុំនឹងមកគឺយើងធ្វើចំលើយរបស់វាស្មើនឹង9លើ2 2នេះគឺយើងរួចចេញក្រៅអាំងទីក្រាល1 d ស៊ីតាចេញស៊ីតាអាំងទីក្រាលគោ2ស៊ីតាស្មើនឹងដកដកនេះសញ្ញារបស់វាទេស្មើ1លើ2សញ្ញា2ស៊ីតា+ c បន្តមកសនីស៊ីតានេះគឺយើងនឹងបែកវាស្មើនឹង2សនីស៊ីតាកូស៊ីតាអញ្ចឹងយើងយកវាទៅជំនួសចូលកន្លែងនេះយើងសរុប2ចាអញ្ចឹងវានៅស9លឺ2កតាឲ្យស៊ីតាដកសនីស៊ីតាកូស៊ីតាបន្ទាប់មកយើងនឹងរកតម្លៃស៊ីតាសនីស៊ីតានិងកូស៊ីតាស្មើនឹងប៉ុន្មាន ដើម្បីជំនួសតម្លៃរបស់វាឲ្យទៅជាអនុគមន៍នៃ x ឡើងវិញហាត់នេះគឺយើងមើលរូបនេះពីដើមឡើយគឺយើងតាង x ស្មើនឹង3សេនីស៊ីតាហាត់នេះយើងទាញរយសេនីស៊ីតាស្មើ x លើ3បន្ទាប់មកទៀតយើងទាញរយស៊ីតាគឺយើងបោះសេនីនេះទៅអង្គទី2វាក្លាយទៅជាអនុគមន៍ច្រាស់ហាត់នេះយើងទាញបានស៊ីតាស្មើនឹងសេនីច្រាស់នៃ x លើ3 អ៊ីចឹងកលែងស៊ីតានេះគឺយើងនឹងជំនួសដោយស៊ីនីសច្រាស់នៃ x លើ3កលែងស៊ីនីសស៊ីតាគឺយើងនឹងជំនួសដោយ x លើ3បន្ទាប់មកយើងនឹងរកកូសស៊ីតាស្មើនឹងប្រមាណដោយចាប់តាមពីកលែងយើងតាងនេះយើងនឹងថាស៊ីនីសស៊ីតាគឺស្មើនឹងជ្រុងឈមលើអ៊ីប៉ូហេតុនេះ x គឺជាជ្រុងឈម អញ្ចឹងនេះជ្រុងឆោមស្មើ x ចំណាយ i epo របស់យើងគឺស្មើនឹង3បន្តមកដើម្បីយកជ្រុងជាប់គឺវាស្មើនឹងរឹសការ៉េនៃ epo ការ៉េដកឆោមការ៉េអញ្ចឹងវាស្មើនឹង9 - x ហើយកោសរបស់យើងនឹងគឺស្មើនឹងជ្រុងជាប់លើ epo អញ្ចឹងគឺវាស្មើរឹសការ៉េនៃ9 - x លើ3ចាយើងយកតម្លៃណឹងយកទៅជំនួសកន្លែងកោសនេះហើយនេះយើងបាន ស្មើនឹង9លើ2សិនីសច្រាស់នៃ x លើ3សីតារបស់យើងស្មើប៉ុណ្ណឹងសិនីសគឺយើងជំនួសដល់ x លើ3ហើយគោយើងជំនួសដល់រឹតក៉ែនៃ9 - y លើ3 + c បន្ទាប់មកទៀតគឺយើងគុណ9លើ2ចូលយើងបាន9លើ2សិនីសច្រាស់នៃ x លើ3បន្ទាប់មកអានេះគុណទៅសម្រួ9ចោលពុ3គុណនឹង3ឃើញ9សម្រួ9ចោលនៅសោភីបែង2 អរហើយនេះវាគឺជាចំឡាយនៃអាំងតេក្រាលខាងលើសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីការគណនាអាំងតេក្រាលដោយប្រើវិធីជំនួសដោយអនុគមត្រីកោណនេះចំពោះអាំងតេក្រាលមួយនេះអរដោយសារតាអេនេះក ਰੇ ដកនឹងចំនួនធេគឺយើងនឹងតាម x ស្មើនឹង a secant θ អញ្ចឹងដោយសារតាត្រង់នេះ គឺវាមាន 25x - 4នេះប្រធានរបស់យើងហ្នឹងអញ្ចឹងកន្លែង 25x ហ្នឹងយើងអាចសរសេរថា 5x លើកជាក ሬ កន្លែង4យើងអាចសរសេរថា -2 ក ሬ អញ្ចឹងបើវាមានទម្រង់បែបហ្នឹងគឺយើងនឹងតាម 5x ស្មើនឹង2 2ហ្នឹងគឺជាមេគុណ a 2 secant θ អញ្ចឹងកន្លែងនេះអត់តាង xt ព្រោះកន្លែងនេះគឺវាមានមេគុណវានៅខាងមុខហ្នឹងអញ្ចឹងយើងយក 5x ហ្នឹងយកទៅតាងតែម្ដងបន្ទាប់មកយើងយកវាទៅដេរីវេហេតុនេះគឺយើងបោះ5នេះទៅសិនទៅវាទៅជាចែកអញ្ចឹងយើងរក dx អញ្ចឹងវាឃើញ2លើ5ដេរីវេ secant គឺវាឃើញ secant ស៊ីតាតង់សងស៊ីតាដេស៊ីតា complex ដេស៊ីតាពួកយើងដេរីវេធៀបនឹងស៊ីតា ចំណែក IC តាដែលនៅចន្លោះពី0ទៅ π លើ2នេះគឺធ្វើឲ្យអនុគមន៍ second θ របស់យើងហ្នឹងមានចម្រាស់បធម្មតិគឺយើងនឹងយកវាជួសជោអងឌីក្រាប៉ុន្តែមុននឹងជួសជោអងឌីក្រាគឺយើងជួសជោប៉នេះសិនដើម្បីឲ្យងាយស្រួលក្នុងការគណនាអញ្ចឹងពេលយើងជួសមកអានេះយើងអាចសរសេរថា 5x លើជាក៉ែអញ្ចឹង 5 5x គឺស្មើប៉ុណ្ណេះអញ្ចឹង 5x លើកជាក៉ែរេប៉ុណ្ណឹងលើកជាក៉ែរេឃើញ4 secant² θ - 4មាន4រួមយើងតែង4ជាកត្តាវាស្មើនឹង secant² θ - 1អញ្ចឹង secant² θ - 1គឺវាស្មើតង់ ² θ មានគុណ4នៅខាងតាមយើងយកវាទៅជួចជួរក្នុង angle រាតែម្ដងគឺស្មើនឹង dx យើងជួចដល់ 2លើ5សិកខេនស៊ីតាតង់ស៊ីតាដេស៊ីតាចំណាយអាយឬ25 x - 4យើងជំនួសដល់ឬ4ប៉ងសងក៉ ሬ ស៊ីតាអញ្ចឹងតង់ក៉ ሬ នេះចេញព្រោះបានតង់ពូស៊ីតារបស់យើងស្ថិតនៅកាន់ត្រង់ទី1ហើយនេះពេចចេញមកបានវិជ្ជមានហើយសរុបសរុបនឹងនេះចេញមកបានតង់ ហើយកន្លែងនេះឬ4នេះយើងចេញមកបានពីរសម្រួនឹងពីរនេះទៅវានៅសល់1លើ5បន្តមកកន្លែងនេះយើងសម្រួចោលដែរវានៅសល់1លើ5អង់ទីគរាសេកខេនស៊ីតារេស៊ីតាចំណែកអង់ទីគរាហ្នឹងគឺវាចូលរូបមន្តហើយអញ្ចឹងយើងអាចសរសេរថា1លើ5លនដំឡែកខសេកខេនស៊ីតាបូកតង់ស៊ីតាបូកសេបន្តមកយើងនឹងជំនួសថាតើសេកខេនស៊ីតាស្មើប្រមាណហើយតង់ស៊ីតាស្មើប្រមាណ ដើម្បីឲ្យវាខ្ល้ายទៅជាអនុគមន៍នៃ x ឡើងវិញអញ្ចឹងយើងចាប់ផ្ដើមពីកន្លែងដែលយើងតាងតួងឡើងគឺយើងតាង 5x ស្មើនឹង2 secant θ អញ្ចឹងយើងទាញរយ secant θ គឺវាស្មើ 5x លើ2អញ្ចឹងកន្លែង secant θ យើងនឹងចំណុចដល់ 5x លើ2បន្ទាប់មកយើងនឹងរកតង់ថាតាតង់ស្មើនឹងប្រមាណហាក់នេះអូយើងដឹងថា secant ស្មើនឹង e ^ លើជ្រុងជាប់អញ្ចឹងនេះអ៊ីប៉ូរបស់យើងគឺស្មើនឹង 5x ហើយជ្រុងជាប់ស្មើ2ចំណាយឯជ្រុងឈមគឺវាស្មើនឹងរឹសក ሬ នៃអ៊ីប៉ូក ሬ ហើយនេះ 25x លើងជាក ሬ ដកឲ្យជាប់ក ሬ 2ក ሬ 4បន្តមកយើងរកតង់តង់សាំងស៊ីតាគឺវាស្មើនឹងជ្រុងឈមលើជ្រុងជាប់អញ្ចឹងជ្រុងឈមរបស់យើងគឺ ឬ x នៃ 25x - 4ហើយច្រងជាប់របស់យើងគឺស្មើនឹង2អញ្ចឹងយើងបានតង្សងស៊ីតាគឺស្មើប៉ុណ្ណឹងអឺ secant ស៊ីតាយើងរកឃើញតង្សងស៊ីតាយើងរកឃើញយើងយកមកចំនួននៅក្នុងកន្សោមនេះគឺយើងបានអឺ1លើ5លនតម្លៃដែលខាត់5លើ 2x បို့ secant ស៊ីតាគឺវាស្មើនឹងប៉ុណ្ណឹងបូកនឹង netrang ni keu yeung ai sese 1លើ2មកខាងមុខអញ្ចឹង1លើ2ឬក៏រេនៃ 25x - 4 + c ហើយនេះកន្សោមនេះគឺជាចម្លើយនៃ anti-integral ខាងលើ